ម្ហូបធ្វើខ្លួនឯងតាមកជួលគេផងនាំតាមសក្តិអញ្ចឹងពូគាត់ឆ្លងអត់ទេបងខ្ញុំថាឲ្យជួលគេធ្វើដល់ពេលហើយទៅអូយម៉ែជួលទៅឪគាត់គិតទៅគាត់ថានៅអស់នេះអស់4-500ដុល្លារអញ្ចឹងបាច់ឲ្យពូឆ្លងទៅហើយឪឆ្លងទៅជីខ្ញុំកូនចាំផៅទេតាចាំដល់ពេលតែជួយឆ្លងចាំដល់ពេលចាំគេហៅឡើងក្បាលកាទេចាំឡើងក្បាលកាទេនោះនេះស្មោអ៊ូមកឲ្យសោថាឲ្យក្បាលធេសោឲ្យខ្លួនទៅទួតចាំខាតគេងល់យើងឡើងប្រកាសសំប្រកាសលើឆាសោអឺចង់ផៅសំនៅមកចង់ផៅដែលស្អល់ទីមើលចង់សុំឲ្យចង់ទៅឲ្យស្លោស្ងាញ់ហើយចង់ទៅឲ្យស្អាតទៀតអើយអើអ្វីតែគិតទុកអ្វីតែរំពឹងទុកទៅពេលកាប់ទៅលន់តែពីកាប់ទៅសំបីថាលោកបងចាំឲ្យថតឲ្យទីម៉ែឡងស្អាតស្អាតពីថតអញអើមើលគេអត់ចេះថតហ្នឹងលូហងហើយចាំមើលថ្ងៃហ្នឹងឲ្យខ្ញុំនេះអំបាបើទិញ iPad ទេបើប៉ណ្ណាណៃការថតមិនកើតទេវិញការប្រាប់ប្រាប់អានេះខំនេះថាចេះថតពូម៉ាក់ខ្ញុំមិនឆើតទៅពូម៉ាក់ខ្ញុំប្រកែប្រកាន់ណាតែយកកាមេរ៉ាទៅពីនេះដល់2នាក់ហើយខ្ញុំមកស្គាល់តោះតានេះបើតាមបាត់នេះរួយហើយមកយកឲ្យក្រោយចាញ់ម្នាក់ទៅប៉ាំងប៉ាំងមួយជុំអីនេះណាបើកាមេរ៉ាបងហៀងថតទៅរឿងអាលោងជាងកាមេរ៉ាសវណ្ឌីតាចែកជឿទៀតកែអត់ទេវាច្បាស់ជាងពេលបរីទៅវាអត់នេះវាអត់ធៀលឥឡូវជិះចាក់សូមួយទៅចំអាលោងចាក់សូដាក់ទៅស្អីកាលោងនេះខ្មៅអាលោងលុយចឹងនៅមួយម៉ានពូជីក៏អាលោងដែរម៉ានចាក់សូបើយកជីចាំមានលុយចឹងអត់ដឹងមកយកកាមេរ៉ាហ្នឹងវិញខ្ញុំយកទៅបានយកទៅដែរឡានមួយក្រាន់ហ្នឹងតាមអ្នកហ្នឹងបានលេងមួយបងហៅអីបងរឿងអីដែលមិនហៅអឺចាំបើចាំបើចាំបានលេងថៃចង់ឲ្យជីឡានជាមួយក៏បានហើយបងជីមានឯងឲ្យបងក៏ជីឡានជាមួយទៅយើងធ្វើអីដែរមិនហៅបងបងគាត់ជីង4ម៉ោងនឹងខាត់ម៉ោងងាប់ហើយតែជិះគាត់ទៅគាត់មកវិញទេបងមែនអត់ទេឲ្យគាត់សម្រាកនៅក្នុងហើយអត់ឲ្យមកព្រោះយប់ហើយហ្នឹង